Đấy nên xong và cũng một căn mê riêng thầm mấy ra bỏ dưỡngในក្នុងថ្ងៃយើងនឹងពិនិត្យមើលទៅលើ inversion with negative adverbs និយាយឲ្យស្រួលស្ដាប់គឺជាទម្រង់ត្រឡប់ដោយប្រើប្រាស់នៅពពួកគុណកិរិយាសព្ទដែលមានអត្ថន័យ negative មានន័យថាអត្ថន័យអវិជ្ជមានអញ្ចឹងសម្រាប់ចំណុចនេះគឺជាទូទៅគេចូលចិត្តចេញប្រឡងដូចគ្នាអញ្ចឹងយើងទៅមើលថាតើ structure ប្រភេទណាដែលយើងហៅថាជា inversion with negative adverbs អូខេអញ្ចឹងយើងចូលទៅចំណុចទី1សម្រាប់ពពួក negative adverb ដែលយើងអាចរៀបរាប់បានមានដូចជា rarely មានន័យថាកម្រ hardly កម្រដូចគ្នាឬមួយក៏ស្ទើរតែមិនមានស្ទើរតែអត់ជាមានពាក្យថា scarcely អូខេ scarcely យើងមានពាក្យថា seldom យើងមានពាក្យថា little យើងមានពាក្យថា never for example ឬមួយក៏ only លក្ខណៈលក្ខអញ្ចឹងទាំងអស់នេះគឺជាទូទៅវាមានអត្ថន័យ negative អត្ថន័យវា negative អូខេឥឡូវខ្ញុំសុំដកមួយនេះចេញតែម្ដងយើងអាចដាក់ប៉ុណ្្នេះសិនណាអញ្ចឹង rarely hardly scarcely seldom never and only អញ្ចឹងបើសិនបើពពួក negative adverb ទាំងអស់នេះវាឈរនៅកណ្ដាលវាមិនមែនជាបញ្ហាទេឥឡូវខ្ញុំឲ្យឧទាហរណ៍តែម្ដងឧទាហរណ៍ខ្ញុំនិយាយថា I rarely go to the market okay I rarely go to supermarket ណាក៏បានដែរ I rarely go to supermarket ខ្ញុំកម្រទៅផ្សារទំនើបអញ្ចឹង rarely វាគឺជា adverb modify ឲ្យ go កាលណាវាឈរនៅកណ្ដាលគេឬមកក៏ឈរនៅក្រោយចេះវាមិនមានបញ្ហាទេអញ្ចឹងយើងទៅមើលឧទាហរណ៍ដទៃទៀតខ្ញុំអាចទៅសេអញ្ចឹងបានដូចគ្នាតទៀត I hardly go to supermarket បានឬមួយក៏ I scarcely go to supermarket អញ្ចឹងទៅអញ្ចឹងទម្រង់បែបនេះគឺវាជា negative adverb វាឈរកណ្ដាលឈរក្រោយអត់បញ្ហាប៉ុន្តែកាលណាយើងចង់សរសេរវាទៅជា style មួយផ្សេងទៀតដោយលើក negative adverb ទាំងអស់នេះមកមុនហើយទាំងអស់គ្នាពេលប្រឡងទាំងអស់គ្នានឹង notice ថានឹងឃើញ negative adverb ទាំងអស់នេះមកមុនតែម្ដងឧទាហរណ៍ថា rarely ដើរពីមុខឬមួយក៏ hardly ដើរពីមុខឬមួយក៏ scarcely ដើរពីមុខអញ្ចឹងកាលណាឃើញពាក្យទាំងអស់នេះមកពីមុខវាជា negative adverb អញ្ចឹងវាចូលទម្រង់ inverted negative adverb ដែលទម្រង់ inverted negative adverb ហ្នឹងគឺស្មើជាមួយនឹង negative adverb ទាំងអស់នេះបូកជាមួយនឹង auxiliary verb អូខេ auxiliary verb ឬមួយក៏ជា modal verb បូកជាមួយនឹង subject បានបូកជាមួយនឹង verb មកវិញអញ្ចឹងឥឡូវខ្ញុំសារឧទាហរណ៍ខាងក្រោមនឹងបង្ហាញ I rarely go to the supermarket I rarely go to supermarket អញ្ចឹងនៅពេលដែលខ្ញុំសរសេរត្រឡប់វាវិញដោយដាក់ rarely ពីមុខខ្ញុំត្រូវថា rarely នេះ rule របស់យើងគឺប៉ុណ្នេះអញ្ចឹងសូមចាំ rule កន្លែងហ្នឹងវាជារឿងដែលសំខាន់អូខេអញ្ចឹងកន្លែងនេះជា rule របស់យើងត្រូវការ negative adverb បូក oxy បូក subject បូក verb អញ្ចឹងឥឡូវខ្ញុំដាក់ rarely ដែលជា negative adverb ពីមុខហើយអញ្ចឹងខ្ញុំមកមើលនៅក្នុងប្រយោគរបស់ខ្ញុំតើខ្ញុំមានកិរិយាសព្ទ to be ទេមាន do does did មាន have has ដែលជា auxiliary អត់អូខេអត់មានទេតើខ្ញុំមាន modal verb will may might can could អត់មានទេអញ្ចឹងករណីដែលខ្ញុំអត់មានបែបនេះខ្ញុំមានតែកិរិយាសព្ទធម្មតា go ហើយយើងដឹងហើយថាកាលណា go គឺជាកិរិយាសព្ទដើម្បីបង្កើតសំណួរឬមួយក៏ negative គឺយើងត្រូវការប្រើ do does did យកមកជួយអញ្ចឹងនៅក្នុងករណីនេះខ្ញុំត្រូវការ oxy អញ្ចឹងខ្ញុំដាក់ do ដោយសារតែវានៅក្នុងកាលបច្ចុប្បន្នហើយ subject គឺ I អញ្ចឹង rarely do I go to supermarkets អញ្ចឹងនេះគឺជាទម្រង់ inverted negative adverb បើកាលណាយើងឃើញពពួកទាំងអស់នេះ rarely hardly scarcely នេះវាដើរពីមុខវានឹងចូលទៅជាទម្រង់បែបនេះវានឹងចូលទៅជាទម្រង់
inverted negative adverb អញ្ចឹង mistake ឡើងនេះបងគឺ negative adverb negative adverb plus oxy plus modal subject ហើយនឹង verb អញ្ចឹងឧទាហរណ៍មួយទៀតឥឡូវឧទាហរណ៍មួយទៀតខ្ញុំដូរកន្លែងនេះកន្លែង hardly នេះគឺយើងទៅសេដូចគ្នាណាអញ្ចឹង hardly do I go អញ្ចឹងទៅឥឡូវខ្ញុំសូមបង្ហាញឧទាហរណ៍មួយដែលមានពាក្យថា never ចុះឥឡូវសូមបង្ហាញ never អញ្ចឹង never ឧទាហរណ៍តែខ្ញុំមាន clear ថា I will never go there again ខ្ញុំនឹងគ្មានថ្ងៃទៅកន្លែងហ្នឹងទៀតទេអញ្ចឹងយើងឃើញថា never វាជា negative adverb so in this sense in this sense យើងអាចត្រឡប់វាមកមុខបានដោយខ្ញុំដាក់ថា never ប៉ុន្តែ rule របស់យើងបន្ទាប់ពី never បន្ទាប់ពី negative adverb យើងត្រូវការ oxy ឬមួយក៏ modal so in this sense យើងមើលតរបស់យើងគឺយើងមាន modal will មួយអញ្ចឹងយើងដាក់ will ជាប់ហ្នឹងមក never will បន្ទាប់ពីហ្នឹងមកគឺ subject and then verb go never will I go there again អញ្ចឹងទម្រង់ negative adverb ត្រូវតែប្រយ័ត្នចំពោះ5-6 ចំណុចនេះ rarely hardly scarcely seldom never and only គឺយើងប្រើវាទៅជាទម្រង់បែបនេះ negative adverb oxy subject verb អញ្ចឹងនៅក្នុងករណីដែលយើងប្រឡងពេលដែលប្រឡងឃើញខាងដើមពាក្យខាងដើមមានពាក្យទាំងអស់នេះគឺយើងត្រូវប្រើទម្រង់ត្រឡប់បែបនេះបាទត្រូវប្រើទម្រង់ត្រឡប់បែបនេះ negative adverb oxy មួយក៏ modal បូក subject បូកនឹង verb ទម្រង់នៃ negative adverb ទី2ដែលយើងតែងតែជួបញឹកញាប់សម្រាប់ការប្រឡងគឺ not until no sooner only after in no way on no account under no circumstances not until យើងដឹងហើយស្មើនឹង when no sooner ក៏ when only after មានន័យថា after that time when after that time and then we have in no way ទោះបីជាតាមវិធីណាក៏ដោយ on no account ក៏ដូចគ្នា no reason under no circumstances មិនថាស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយអញ្ចឹងកាលណាទាំងអស់គ្នាជួបជាមួយនឹងពាក្យទាំងអស់នេះនៅខាងដើមគឺជាទម្រង់ inverted ដូចគ្នាអញ្ចឹងរូបមន្តគឺ not until subject verb oxy នេះគឺ auxiliary verb ណាអញ្ចឹងខ្ញុំអាចអក្សរទៅក៏បាន auxiliary ឬមួយក៏ modal verb បូកជាមួយនឹង subject not until subject verb oxy subject verb នេះគឺជារូបមន្ត no sooner រូបមន្តរបស់ no sooner គឺ no sooner oxy ហើយដាក់ oxy ហ្មងបាច់ដាក់វែងពេក oxy ឬមួយក៏ modal បូកជាមួយនឹង subject បូកជាមួយនឹង verb no sooner មកជាមួយនឹងគូគេគឺ than អញ្ចឹងថាមាន than subject verb okay only after subject verb oxy ឬមួយក៏ modal subject verb in no way oxy ឬមួយក៏ modal subject verb on no account oxy ឬមួយក៏ modal subject verb under no circumstances oxy ឬមួយក៏ modal បូក subject បូកជាមួយនឹង verb អញ្ចឹងនេះគឺជារូបមន្តតែម្ដងដែលយើងគួរតែចងចាំនៅពេលណាដែលយើងជួបជាមួយនឹងការប្រឡងហើយជួបពាក្យទាំងអស់នេះនៅខាងដើមអញ្ចឹងខ្ញុំអាចឲ្យឧទាហរណ៍សម្រាប់មួយបាន not until អញ្ចឹងខ្ញុំអាចនិយាយថា not until subject verb I got home oxy did I meet him ចឹងខ្ញុំជួបគាត់នៅពេលដែលខ្ញុំទៅដល់ផ្ទះចឹងយើងឃើញថា not until subject I got your verb home
complement about God and then oxy ខ្ញុំប្រើ did I subject verb meet ចឹងកន្លែងនេះយើងត្រូវការយក auxiliary verb មកជួយដោយសារតែ meet វាជាកិរិយាសព្ទធម្មតាវាមិនអាចបង្កើតសំណួរឬបដិសេធបានទេអញ្ចឹងដើម្បីយក oxy មកជួយខ្ញុំរើសយក oxy did ដោយសារតែវានៅក្នុងកាលអតីតកាលអូខេអញ្ចឹងនេះគឺជាទម្រង់ not until the no sooner ខ្ញុំបាននិយាយបានថា no sooner did I get home then I met him អត្ថន័យដូចគ្នាឯងគ្រាន់តែថា not only គេ invert នៅខាងក្រោយនេះនៅខាងក្រោយដល់ no sooner គេ invert នៅខាងមុខ no sooner did I get home not get him get home then I met him អូខេចឹង no sooner oxy subject verb ដល់ទៅពេល only after យើងនិយាយថា only after I got home did I meet him okay only after I got home did I meet him ឬមួយក៏ only after បូក ing ហ្មងទៅ only after getting home did I meet him ចឹងក៏បានដែរ okay then in no way មិនថាវិធីណាក៏ដោយមិនថារបៀបណាក៏ដោយ in no way will I go to meet him ដឹងតែអត់ទៅតែម្ដង in no way will I go អញ្ចឹង notice ថា in no way បូក oxy ជាមួយនឹង modal អញ្ចឹងខ្ញុំដាក់នេះ will មានន័យថាតើអនាគតគ្មានពេលណាដែលខ្ញុំនឹងទៅទេទោះបីជាតាមវិធីណាក៏ដោយ in no way will I go to meet him then ដូចគ្នាសម្រាប់ on no account គឺខ្ញុំនឹងសេអញ្ចឹងដែរ on no account did she commit the crime អីចឹងទៅអញ្ចឹងខ្ញុំយក did យកមកជួយដែលជា oxy under no circumstances មិនថានៅក្នុងកលៈទេសៈណាក៏ដោយ under no circumstances will you do the wrong things okay under no circumstances will you do the wrong thing ហើយខ្ញុំដាក់មកខាងនេះដើម្បីងាយស្រួលមើលចឹង basically យើងត្រូវចាំ structure នេះតែម្ដងកាលណាយើងឃើញ structure ដែល start ដោយ not until no sooner only after in no way on no account under no circumstances structure ទាំងអស់នេះគឺជា structure ដែលបង្ហាញអំពីការត្រឡប់ inversion អញ្ចឹងការត្រឡប់វាមានកន្លែងត្រឡប់ not until អញ្ចឹងគឺគេត្រឡប់នៅខាងក្រោយ no sooner ត្រឡប់នៅខាងមុខ only after ត្រឡប់នៅខាងក្រោយ in no way ត្រឡប់នៅមុខ on no account ត្រឡប់នៅមុខ under no circumstances ត្រឡប់នៅមុខអញ្ចឹងកាលណាយើងចាំនៅរូបមន្តនេះបានអញ្ចឹងយើងអាចធ្វើលំហាត់ទៅយើងអាចជ្រើសរើសជោគចម្លើយបានត្រឹមត្រូវហើយបានឆាប់រហ័សអញ្ចឹងនេះគឺជាពពួក inverted negative adverbs សូមទាំងអស់គ្នាអាចធ្វើលំហាត់ព្យាយាមធ្វើលំហាត់តែមានពាក្យទាំងអស់នេះឲ្យបានច្រើននោះយើងនឹងអាចចងចាំ structure តែម្ដងអរគុណច្រើនជួបគ្នានៅក្នុងមេរៀនបន្ទាប់